ូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសពុកម៉ែបងប្អូនដែលនៅក្នុងទឹកដីខេត្តកំពង់ឆ្នាំងថ្ងៃនេះខ្ញុំសូមនាំពុកម៉ែបងប្អូនទាំងអស់គ្នាមកមើលអំពីផលិតកម្មក៏ដូចជាការធ្វើនៅក្អមឆ្នាំងរបស់លោកយាយដែលគាត់ស្ថិតនៅក្បែរនឹងជើងភ្នំក្រាំងដែលមានយើងនេះហើយចង់ដឹងថាសកម្មភាពដែលគាត់ធ្វើឬមួយក៏ជីវភាពរបស់គាត់ប្រចាំថ្ងៃយ៉ាងណាយើងនឹងសាកសួរគាត់ទាំងអស់គ្នាឥឡូវចូលទៅក្នុងមួយខ្ញុំបាទសូមជម្រាបសួរលោកយាយចាជាដំបូងខ្ញុំបាទសូមលោកយាយណែនាំខ្លួនបន្តិចតើលោកយាយឈ្មោះអ្វីហើយសប្តាហ៍ថ្ងៃមានបច្ចុប្បន្នប្រមាណដែរលោកយាយចាចាលោកក្មួយនៃខ្ញុំសប្តាហ៍ថ្ងៃខ្ញុំបច្ចុប្បន្ន64ខ្ញុំឈ្មោះបយាយសចាពីដើមមកខ្ញុំចេះធ្វើវត្ថុបដដែងក្អមឆ្នាំងនឹងតាំងពីខ្ញុំអាយុ12ឆ្នាំម្ដាយខ្ញុំមកពីសាលាម្ដាយខ្ញុំគាត់បង្ហាត់ខ្ញុំទៅតែខ្ញុំចេះអាយុ21 22នឹងខ្ញុំមានប្តីខ្ញុំតងន់4ខែប្តីនឹងគាត់ធ្លាក់ស្លាប់ពីលើចុងថ្នោតមកខ្ញុំនៅជាមួយកូនរហូតអត់មានយកប្តីទៀតទេខ្ញុំនៅដេញធ្វើក្អមឆ្នាំងជីវកម្មរបស់ខ្ញុំរហូតតាំងពីដើមចឹងមកខ្ញុំអត់មានថាអត់ធ្វើទេគឺធ្វើរហូតចឹងមកតែធ្វើក្អមឆ្នាំងទាំងនេះតើវាអាចរកចំណូលឲ្យលោកជ័យសម្រាប់នឹងគ្រប់គ្រងជីវភាពបានអត់ដេញចៅដែលខ្ញុំធ្វើនេះណាបើសិនជាខ្ញុំខ្វះលុយខ្វះអីអញ្ចឹងទៅវត្តទៅវាឬមួយក៏ទៅដោយថាទិញដីទិញអីគេអញ្ចឹងទៅខ្ញុំទៅបើកនៅស្តង់គេ20,000 30,000អញ្ចឹងគេឲ្យខ្ញុំភ្លាមដល់ពេលដុតហើយគេមកហាប់យកក្អមទៅសល់ប្រមាណគឺឲ្យខ្ញុំអញ្ចឹងមកអត់មានថាគេមកបំបត្តិអីគឺអត់ទេចាហើយគ្រាន់តែថាខ្ញុំធ្វើជាលបក្អមឆ្នាំងនេះគ្រាន់បានហូបអត់បានទុកដាក់ឲ្យបានច្រើនមែនតែខ្ញុំបានហូបចាចាខ្ញុំនិយាយនៅការពិតកុំឲ្យថាចេះតែពីអត់នោះមិនអញ្ចឹងណាលោកចៅចាអញ្ចឹងជាទូទៅមានមិនថាជាភ្ញៀវបរទេសឬមួយក៏ជាភ្ញៀវខ្មែរអីគាត់មកតែងតែជាវរបស់អស់ហ្នឹងយកទៅប្រើដែរលោកចាឲ្យតម៉ោចហ្នឹងក៏គាត់ជាវតើចៅទីជាណែដូចថាមានកូនជ្រូកកូនដៅកូនអីអញ្ចឹងកូនសាយកូនអីអញ្ចឹងគេខ្ចប់ទៅយកទៅប្រទេសគេដើម្បីឲ្យកូនចៅគេមើលអញ្ចឹងទៅឃើញថាស្នាដៃលោកយាយធ្វើវាស្រស់ស្អាតមានការតុបតែងមិនថារបស់តូចរបស់ធំគេថាស្អាតដែរណាយាយវ័យក្អមហើយនឹងហើយមានចាក់ក្បាច់ឲ្យមើលទៀតចាខ្ញុំសុំសួរនេះខ្ញុំអាចលើកបានទេបានលើកចាអានេះវាមានរូបរាងវាត្រង់ត្រីវាខុសពីក្អមហ្នឹងក៏ហៅអីគេដែរយាយអានេះក្អមនឹងហើយគ្រាន់តែនេះមិនទាន់ចេញជាលទ្ធផលយើងគ្រាន់តែធ្វើក្នុងដំណាក់កាលប៉ុណ្ណេះក៏ហៅថាអីដែរយាយធ្វើក្នុងដំណាក់កាលប៉ុណ្ណេះគេហៅថាហាចាអាចនឹងភាសាបបាក់បច្ចេកសំឡេងតិចគេហៅថាហាអញ្ចឹងចាគេហៅថាចាអានេះគេហៅថាហើយគេហៅនេះគេធ្វើអានេះគេហៅថាហើយគេហៅនេះគេធ្វើមាត់នេះគេហៅថាហើយនេះចាអានេះគេហៅធ្វើដល់ពេលនៅឡើងដល់ពេលដាក់លើត្បាល់ទៀតនោះគេហៅបើកចាស់ចាំបងខ្ញុំបើកមួយហើយចាំខ្ញុំយកមកអង្គុយដាក់ទៅនេះអញ្ចឹងតើចេញមកលទ្ធផលទៅប៉ុណ្ណេះគេហៅថាចាហាបាទហ្នឹងហើយចំពោះដីដែលលោកយាយប្រើប្រាស់នេះគឺយើងទៅទិញពីណាមកដែរចំពោះដីដែលប្រើប្រាស់នេះមិនមែនដីតែមួយប្រភេទទេណាមានដីស្កាតមានដីស្អិតចាមានដីស្កាតមានដីស្អិតហ្នឹងមានដៅស្កាតគឺមានដៅស្អិតណែយកមកដល់លាយចូលគ្នាជន់គ្នាបានចាប់ផ្ដើមធ្វើទៅបាទចាអញ្ចឹងដីហ្នឹងគឺត្រូវតែយើងទៅទិញគេដើម្បីយកមកផលិតចេញអូចាហ្នឹងស្កាតអីលោកក្មួយអូណែចៅគឺលក្ខណៈដីលាយជាមួយនឹងថ្មអត់ទេមិនមែនតែម្ដងចាអត់សុទ្ធទេអត់មានថ្មធ្វើកៅទេចុះអាគ្រោះទូចនេះគឺយើងលាយវាចូលគ្នាអស់ចឹងទៅវាម៉ត់ចូលគ្នាទាំងអស់មកគ្រាន់តែដាក់ជាមួយឆិតទៅជាប់នៅឡើងផំចូលគ្នាទៅចាបើយើងមើលអត់ដឹងស្មានតែជាដីខ្សាច់ទេអត់ទេចានឹងអត់ទេណែគឺអត់ម្នាក់គឺអត់ចាប៉ុន្តែធៀបបើទៅនៅពេលដែលយើងលាយជាមួយនឹងដីស្អិតទៀតយើងច្បល់ចូលគ្នាទៅគឺវាម៉ត់ចូលគ្នាជាសាច់តែមួយហ្មងចាចាំមើលដីស្អិតនោះដែលខ្ញុំត្រាំនោះយកមកដល់គេកាយអញ្ចឹងទៅគេដាក់នៃត្រប់ក្រុងអញ្ចឹងទៅដល់ពេលហ្នឹងគេយកឆ្កាតពីលើអញ្ចឹងទៅយកមកលាយជន់អញ្ចឹងណាគឺផង់ចូលគ្នាគេដាក់ស្បោងច្រកត្មងហើយមកពីណាចង់ធ្វើម៉ោងណាពេលណាក៏បានព្រោះដីយើងចាចាគេលាយរួចហើយដាក់ច្រកស្បោងទុកហើយទូបីទុកមួយអាទិត្យក្តីកន្លះខែក្តីគឺដីនឹងអត់រឹងទេព្រោះខ្ញុំច្រកស្បោងចាអញ្ចឹងដីទាំងអស់ហ្នឹងវាមិនមែនយើងយកតាមជុំវិញភ្នំក្រាំងដីមាសនេះទេលោកយាយគឺទិញមកពីកន្លែងផ្សេងក៏អត់ទេយកពីភ្នំក្រាំងដីមាសហ្នឹងហើយចាមានដៅស្កាតមានដៅស្អិតនេះមើលបងនេះអានេះគេហៅបើកចានេះចៅចានេះគេហៅបើក
ចាគេហៅបើកអាហ្នឹងដៃខ្ញុំកាន់មិញបន្ទាប់ពីយើងហាស់វាមកយើងយកមកដាក់លើនេះដើម្បីបើកវាចាចាចាំមើលបន្ទាប់ពីហាស់ហើយគេយកបើកបើកហើយគេចាប់ផ្ដើមហុំប៉ុន្តែហុំអត់មានកណៈឡើយទេបន្តិចទៀតបាទតើតើវារឹងសិនចាតើវារឹងសិនបាទចាប់ផ្ដើមហុំចាតើវារឹងសិនហើយដុតអញ្ចឹងដែរពេលស្មើនេះដុតអត់បានជូនទេតែដល់ម៉ោង2ដល់10នឹងបានអាចក្អមនឹងវាក្តៅសពបានដុតជូនបានអីចំពោះសុំកាត់លោកយាយចំពោះពេលវេលាដុតដែរលោកយាយគឺចំណាយពេលប្រហែលម៉ោងដែរ4ម៉ោងឆ្អិនហើយ4ម៉ោងអញ្ចឹងដុតចាប់ពីម៉ោង12ថ្ងៃត្រង់នេះទៅទៅដល់ម៉ោង4ម៉ោង5ល្ងាចអីយើងអាចបាក់ចំពោះឆ្នាំងដីក្អមក្អមក្អមហ្នឹងឆ្នាំងដីវាដូចគ្នាឬមកក៏ឈ្មោះឈ្មោះហ្នឹងគេហៅបានតែមើលមើលអត់ទេមួយឆ្នាំងមួយក្អមខុសគ្នាចារូបរាងវាខុសគ្នាដែរតែលោកយាយកាន់នេះអានេះជាក្អមក្អមចុះឆ្នាំងដីមិនវិញលោកយាយលោកនេះលោកចៅឆ្នាំងដីគេមានកំហូបគេចាមានកំហូបគេដូចធុកមូសមិនអញ្ចឹងណាចាឆ្នាំងគេមានកំហូបចាក្អមយើងអត់ទេអត់ទេក្អមគេអត់មានកំហូបទេឆ្នាំងបានមានកំហូបបើសិនជាលោកយាយអត់ប្រាប់ខ្ញុំកាយខ្ញុំអាចនឹងយល់ច្រឡំខុសអញ្ចឹងរហូតទៅឆ្អមឆ្នាំងដីអត់ទេខ្ញុំកាអាចខ្ញុំគិតថាវាដូចគ្នាតែតាមពិតទៅអត់ទេគឺក្អមផ្សេងឆ្នាំងដីផ្សេងក្អមផ្សេងឆ្នាំងដីផ្សេងឆ្នាំងមានឆ្នាំងចាប់2មានឆ្នាំងចាប់3មានកូនឆ្នាំងលុតភ្លើងមានឆ្នាំងដីស្រាវសោតចាប់1ចាប់2ទាំងអស់តែក្អមមានក្អមតូចមានក្អមធំមានផើងអស់នេះណាពីដើមគាត់ធ្វើអាឆ្នាំងឆូតអាឆ្នាំងឆូតចង្ហុយឆ្នាំងមួតណាបងណាគេហៅឆ្នាំងចង្ហុយណាចង្ហុយបាយណាតែចៅអត់ស្គាល់ទេពីដើមគេអត់មានប្រើខ្ទះទេណាគេប្រើឆ្នាំងចង្ហុយបើមានរវល់បុណ្យអញ្ចឹងគេដាក់ប្រមាណ10មួតហើយគូ5 10មួតអញ្ចឹងគេទាំងអត់ទទួលភ្ញៀវណាបាយមួតចង្ហាញឆ្ងាញ់ណាចាអានេះខ្ញុំប្រាប់អញ្ចឹងចៅបានដឹងបាទមកអត់ប្រាប់អត់ដឹងទេរឿងទាំងអស់តែមកសម័យនេះគេប្រើខ្ទះតែបាននៅតែសម័យបងខ្ញុំពីដើមមកដូចខ្ញុំអញ្ចេះគេប្រើមួតបាទប៉ិនមួតនោះមួតឆ្នាំងដីទេណាចាចឹងទៅឆ្នាំងដីដែលយើងផលិតមកនេះគឺវាមានលក្ខណៈមមដូចលោកយាយមានប្រសាសន៍អញ្ចឹងគឺអាចយកទៅធ្វើជាធុនបោកខោអាវបានទៀតចាចាបានតែសួរបងខ្ញុំចាផើងផ្កាឲ្យតែឲ្យតែចៅថាឥឡូវយាយឯងណែធ្វើផើងផ្កាខ្ញុំបាន4 5គូមកយាយខ្ញុំយកទៅដាំផ្កាដាក់តាំងមុខផ្ទះអញ្ចឹងខ្ញុំថាចៅហើយចៅចាំ5ថ្ងៃទៀតទៅចាំចៅបញ្ចូលទៅឲ្យឈួតល្អបានខ្ញុំដុតជូតបានបាទ5ថ្ងៃទៀតចាំបញ្ចូលទៅខ្ញុំមានតើអញ្ចឹងបានន័យថាពុកម៉ែបងប្អូនដែលបានទស្សនាវីដេអូហ្នឹងគឺអាចធ្វើការកម្មង់លោកយាយបានគឺអាចធ្វើជូនបានមិនថារូបរាងបែបណាទំហំបែបណាគឺស្រេចទៅលើការកម្មង់គឺលោកយាយអាចធ្វើបានចាខ្ញុំអាចធ្វើបានទាំងអស់ចាឲ្យតែកម្មង់ខ្ញុំគឺខ្ញុំចេះតែមកមើលតែខ្ញុំធ្វើអញ្ចឹងហ្នឹងចាប់ផ្ដើមក្អមអញ្ចឹងនេះតាំងពីហាបើកហុំផ្ជិតបាតចប់ចាកំពង់ឆ្នាំងហ្នឹងគេមិនឲ្យបាត់វត្ថុបុរាណពីដូនតាពីយើងមកទេនៅចប់អញ្ចឹងតែមកអញ្ចឹងរូបតំណាងឆ្នាំងរូបតំណាងខែកំពង់ឆ្នាំងគឺរូបឆ្នាំងដីទេមិនមែនរូបក្អមទេមែនទេចាចាកុំឲ្យពុកម៉ែបងប្អូនច្រឡំកូនចៅច្រឡំថាជារូបក្អមមិនមែនទេគឺរូបឆ្នាំងឆ្នាំងដីមាសខែកំពង់ឆ្នាំងគេដាក់តាំងនៅកន្លែងផ្លូវពលានអីនេះនោះចាមានលកកមានក្លឹងគេដាក់ច្រែគេដាក់វាយអញ្ចឹងមានគេប្រាក់អាវនឹងស្អាតណាគេប្រាក់ដាក់អញ្ចឹងដូចកំមុំខេតកំពង់ឆ្នាំងអញ្ចឹងដែរដូចលោកយាយកាលពីនៅក្មេងក៏អញ្ចឹងដែរដូចគ្នាអញ្ចឹងគេឈៀងឲ្យតាគេថាបផាលាក់ខ្លួនពួនធ្វើក្អមឆ្នាំងដូចលោកយាយអញ្ចឹងបើមិនបានចូលមកក្នុងផ្ទះអត់បានជួបទេគឺលាក់ខ្លួនតែនៅក្នុងផ្ទះនេះដើម្បីផលិតនៅឆ្នាំងដីចាអញ្ចឹងឥឡូវខ្ញុំសូមឲ្យលោកយាយធ្វើនៅសកម្មភាពនៃការផលិតក្អមឆ្នាំងនេះលោកយាយខ្ញុំអូឧបករណ៍ដែលលោកយាយប្រើប្រាស់នេះគឺសិតតែធ្វើពីឫស្សីហ៎ចាចាអាហ្នឹងគេហៅឈើដឹកធ្នួតចាឈើឈើដឹកធ្នួតឈើដឹកធ្នួតចាប៉ុន្តែឫស្សីទេប៉ុន្តែគេហៅឈើដឹកធ្នួតឈ្មោះឧបករណ៍នេះហៅថាឈើដឹកធ្នួតចាតែអត់ឈើអត់ឈើដឹកធ្នួតនឹងធ្វើអត់កើតបានជាក្អេងទេចាក្អេងផ្សេងទៀតចាចាំមើលក្អេងនេះមើលនេះប្រដាប់គេសោកគ្រប់គ្រប់កន្លែងចានេះគេហៅថាឈើដឹកធ្នួតនេះចាគឺធ្វើពីឫស្សីទេចាប៉ិនគេហៅឈើដឹកធ្នួតហៅថាឈើដឹកធ្នួតចាចូលចំពោះមួយនេះវិញដែរលោកយាយគេហៅលកកោនេះគឺឈើលកកោចាអត់មានថាឈើលកកោគេហៅលកកោលកកោលកកោចឹងទៅលកកោតែអាក្នុងគេហៅក្លឹងខាងក្នុងនេះលោកយាយអត់ទេនៅក្នុងនេះចាំក្នុងនេះវិញទៀតក្លឹងមានច្រើនប្រភេទចានេះចឹងគ្រាន់តែឧបករណ៍ធ្វើគឺក៏មានច្រើនដែរលោកយាយនេះអានេះគេហៅក្លឹងអូបាទលោកយាយលោកចៅនេះគេហៅក្លឹងនេះបាទតែបើអត់ឧបករណ៍ក្លឹងអត់ឧបករណ៍លកកអត់
ឧបករណ៍ដឹកខ្នួតក៏អត់មានចាញ់ជារៀងក្អមដែរគឺរៀងក្អមឆ្នាំងដែរខ្លឹងនេះគឺថ្មលោកយីលោកមែនទេស៊ីម៉ង់គេលាយជាមួយខ្សាច់តែគេជីកដីជាប់ជីកចឹងដាក់កង្វងទៅគេចាក់ទៅមានកោមានអីស្រួលកាន់អានេះឧបករណ៍នេះគេហៅថាខ្លឹងនេះច្រើនប្រភេទនិយាយបើអត់សួរអត់ដឹងទេរបស់ទាំងអស់នេះចាហើយអត់អានឹងគេធ្វើអត់កើតដែរនិយាយបាទបើអត់មានជំនាញធ្វើអត់កើតទេលោកយាយនេះលោកចៅចិត្តយត្តកិច្ចអត់អីចាហ្នឹងតែនេះគេហៅត្បាល់បាទអូនេះអាឧបករណ៍ដែលត្រូសម្រាប់ធ្វើនេះហៅថាត្បាល់ចាត្បាល់គេទៅគឺលោកយាយយើងត្រូវការដើរជុំវិញនេះដីជុំវិញនេះឡើងសឹកឡើងរលោងអស់ហើយអូយដឹងប្រហែលរាប់សិបឆ្នាំហើយលោកយាយអត់ដឹងប្រហែលហើយទេអត់ហាប់ផ្លិចនេះរាប់ផ្លិចហើយចាអានេះខ្ញុំចាប់ដើមដំបូងលាយរួចហើយលាយជាមួយឆ្កាតអីរួចអស់ហើយនេះខ្ញុំសុំប៉ះដីនឹងបានតាចានឹងគេហៅដីឆ្នាំងក្អមដីឆ្នាំងក្អមចាគេហៅដីឆ្នាំងក្អមនៅភ្នំក្រាំងដីមាសភូមិដងរស្សីអញ្ចឹងប្រភពដីដែលយើងប្រើប្រាស់ហ្នឹងគឺបានតែដីនៅភ្នំក្រាំងដីមាសយើងហ្នឹងទេលោកយាយក៏អាចមាននៅប្រភពណាផ្សេងដែរតោះតែយើងស្គាល់ប្រភេទដីហ្នឹងដែរបានទៅយកបានចាចាគឺដីមាន2ប្រភេទដូចលោកយាយប្រាប់មិញហ្នឹងចាដីស្អិតហើយនឹងដីស្កាតអានឹងនិយាយឲ្យហើយអត់មានថាគ្រោះអត់មានថាដុំថ្មឲ្យយកនេះអានឹងគេហៅផ្ដុំប៉ុន្តែគេហៅថាផ្ដុំចាគេហៅទៅមកផ្ដុំមកចាគេហៅផ្ដុំហើយនេះផ្ដុំកើតជារៀងហើយនេះចាខ្ញុំចាប់ផ្ដើមបានលោកគេបានជិញចាប់ផ្ដើមបានយើងអានឹងគឺយើងត្រូវទៅពវិលខ្លួនជុំវិញអញ្ចឹងហ្មងលោកយាយចាបើអត់ពវិលបើអត់ពវិលខ្លួនជុំវិញអញ្ចឹងអត់មានដឹងថាស្ដាងក្រាស់ទៅណាទៅណីគឺអត់ដឹងទេចាដៃគេឃើញមើលខាងក្នុងអូរៀងជ្រៅទៅដល់ក្នុងចាហើយតែមានគ្រោះប៉ុណ្ណេះក៏គេយកចេញដែរចាដល់ពេលបើយើងអត់យកចេញដល់ពេលដុតមិនចុះវាចេញវាអាចនឹងលេចចេញមកខាងក្រៅទេអត់ទេអត់មានអាចចេញផ្ទុះខូចក្អមចានេះអានេះមួយនេះអូនេះនេះឃើញអត់អញ្ចឹងបានន័យថាត្រូវតែពិនិត្យមើលចាគ្រោះអីក្នុងនឹងដែរបើមិនជិះវាមាននៅពេលដែលយើងដុតទៅគឺវាខូចខូចចោលខូចចោលចាខូចឆ្នាំងចោលហើយអត់មានយកប្រភពអីខ្លះព្រោះលិចទឹកអ្ហ៎បាទបាទវាលិចទឹកបើសិនជាវាមិនផ្ទុះទេក៏វាលិចទឹកដែរចាជាប់គ្រោះណាត្រូវតែផ្ទុះអត់មានអត់ផ្ទុះទេត្រូវផ្ទុះបរិមាណដីនៅក្នុងការធ្វើក្អមឆ្នាំងនឹងមួយប្រហែលជាប្រមាណគីឡូដែរលោកយាយអាចប៉ាន់ស្មានបានអត់ទេអត់មានដឹងថាប្រមាណគីឡូគឺចាប់ដីគឺក្នុងចិត្តរបស់ខ្ញុំគឺចាប់ស្មើគ្នាតែហ្មងពេលដែលធ្វើជាទម្លាប់ទៅដឹងថាខ្លួនឯងចង់បានក្អមប៉ុណ្ណាគឺចាប់ដីមកចាទំហំតម្រូវទំហំប៉ុណ្ណឹងតែចាចាំបើខ្ញុំចង់ធ្វើឯហ្នឹងខ្ញុំថាខ្ញុំចង់ធ្វើអាធំមួយគ្រាន់ដាក់ទឹកតកល់ដាក់ទឹកខ្ញុំចាប់ដីមកធំទៅបើខ្ញុំថត់ធ្វើអាតូចខ្ញុំចាប់ដីតូចទៅបើក្នុងចិត្តខ្ញុំដឹងអស់ហើយចាប៉ុន្តែមើលទៅដូចជាមានຂະຫນາດវល់អញ្ចឹងលោកយាយគេថាប៉ិនគ្នាល្អចាឃើញហ្នឹងហើយតូចតូចអញ្ចឹងទៅទំហំធំតាមដូចនោះអញ្ចឹងមកអាធំនោះអញ្ចឹងថ្ងៃហ្នឹងគេឲ្យធ្វើ10ចូលខាងដាក់គល់ស្វាយគល់ដូងអញ្ចឹងខ្ញុំចាប់ផ្ដើមធំអញ្ចឹងទៅចាប់ដីធំអញ្ចឹងទៅរួចបាត់បាទលោកយាយបាទហើយមើលទៀតលោកយាយអត្ថប្រយោជន៍នៃក្អមឆ្នាំងហ្នឹងគឺអាចយកទៅប្រើការអ្វីខ្លះដែរលោកយាយតាមដែលបានដឹងចាប្រើការសັບឲ្យតែគេត្រូវការដាក់គល់ដងគល់ស្វាយអញ្ចឹងទៅដាំថ្នាំអញ្ចឹងទៅណាក់ដែលមានកូនខ្ចីអញ្ចឹងទៅគេនិយមថាគេយកតែក្អមឆ្នាំងថ្មគឺដាំកសិលអត់មានសិទ្ធិភាពបណ្ណាទេគឺចាញ់ក្អមឆ្នាំងទេអាចនិយាយបានថាវាងុំបានចាបើសិនគេពុះហើយពុះអត់មានពេលឈប់តែយើងដាក់ពីលើចក្រានបាទនិយាយបាទ
មកដល់ដំណាក់កាលប៉ុណ្ណេះវាមានឈ្មោះអីផ្សេងទៀតអត់លោកយាយហីក៏គេហៅប៉ែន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 ចាប៉ែនហ្នឹងឯងដូចខ្ញុំកំពុងធ្វើប៉ែនបាទបន្ទាប់ពីផ្ដុំហើយមកគឺយើងប៉ែនចាប៉ែនបាទប៉ែនហួយហើយហាធ្វើកោហ៎បាទបាទយាយនឹងប៉ែននេះនេះប៉ែនកំពុងតែប៉ែននេះចាកំពុងប៉ែនប៉ែនហ្នឹងដើម្បីថាឲ្យវាឲ្យទំហំដីជុំវិញនេះគឺវាស្មើគ្នាថាត្រេះស្ដើងស្ដើងចាបើតាណាស្ដើងយើងកេតមកក្នុងកន្លែងយកពីអក្រាស់មកកេតឲ្យស្មើគ្នាចាហ្នឹងគេហៅប៉ែននេះនេះបាទហើយក្នុងចិត្តគេមិនមែនចិត្តគេតែប៉ែនប៉ែនទេគេដឹងថាក្នុងដីមួយដុំនេះដែលខ្ញុំប៉ែននេះមានទាំងហុំថាមានតាណាស្ដើងមានតាណាក្រាស់ហើយម្យ៉ាងទៀតតើបើតាណាស្ដើងគេយកពីអក្រាស់យកមកដាក់ស្ដើងនេះខ្ញុំចាប់ផ្ដើមហាដល់ពេលដែលយើងរះហាហ្នឹងគឺយើងហះអីខ្ញុំច្រឡំបញ្ចេញឈ្មោះខុសរហូតគឺយើងប្រើស្លឹកដើម្បីយកមកប្រើស្លឹកកបាទស្លឹកកមិនប្រើស្លឹកទេប្រើស្លឹកកស្លឹកកចាប្រើស្លឹកកនឹងគឺមកតែឧបករណ៍ដែលផលិតគឺមានច្រើនឈ្មោះច្រើនចាប្រើស្លឹកកបើអត់ស្លឹកកហើយខ្លឹងហើយឈើដឹកធ្នូតក៏អត់មានចេញរៀងជាឆ្នាំងដែរបាទគឺអាចធ្វើដោយដៃទៅទេបានទេតែមានឧបករណ៍ព្រោះក្នុងចិត្តរបស់យើងដឹងថាលកគេចង្ហាប់ធ្វើវាយដេញនេធ្វើមាត់ក្លឹងគេចង្ហាប់បញ្ចេញមកពីក្នុងដើម្បីឲ្យប៉ោងចាដេញខ្ញុំធ្វើនេះកំពុងហាដេញកំពុងប៉ែននេះនេះចាហើយខ្ញុំចាប់ផ្ដើមហាហើយកណាត់អញ្ចឹងដែរគេមិនមែនចេះយកកណាត់ចេះតែពៀសវាលទេកណាត់ណាដែលរត់ស៊ីសាច់ដីកើតនឹងបានហាកើតចាមិនមែនចេះយកកណាត់ចេះតែថាកណាត់ហាទេបើកណាត់ណាដែលអត់ស៊ីសាច់ដីគ្រាន់តែដាក់ភ្លាមបាច់ប៉ាត់ចានឹងហើយដៃគេដាក់អញ្ចឹងគេដាក់ក្អមមេដៃអានេះគេចុចយកចូលជានីមែនអត់លោកចៅចាហើយដៃចាហើយដៃគេផ្ទឹមនេះអញ្ចឹងធ្វើអញ្ចឹងមកតង់ទៀតចាវាទៅច្រើនដំណាក់កាលមែនទេចាតាំងតែចេះដូចខ្ញុំណាលោកចៅបានទៅរួចបើអត់ចេះទៅតែលោកនិយាយទៅតូចរៀនចំណាយពេលប្រហែលប្រមាណដែរនិយាយនាំគឺម្ដាយខ្ញុំគាត់អួយរៀនយូរណាស់ម្ដាយខ្ញុំបង្ហាត់ខ្ញុំមកពីសាលាអញ្ចឹងណាបើគាត់ថាបើគាត់ថាអញ្ចេះដាក់ដៃអញ្ចេះហើយខ្ញុំឲ្យធ្វើអញ្ចេះគាត់ទាញលកដាក់ដៃខ្ញុំអញ្ចឹងណាចាគាត់ទាញហកគាត់ដាក់ដៃខ្ញុំថាឲ្យដាក់អញ្ចេះហើយខ្ញុំថាខ្ញុំធ្វើអញ្ចេះអញ្ចឹងគាត់ដាក់តិចតិចតិចអញ្ចឹងគាត់ត្រូវតែធ្វើតាមរូបរាងរបស់គាត់ចាចេញរូបរាងមកស្អាតចាអញ្ចឹងហើយដៃជាមើលដៃពីក្រៅគេទូបអីណានេះមរៀមដៃខ្ញុំទីទូបអាពីក្នុងគេហុញយេចាចាពីក្នុងគេហុញមេដៃបើកាលណាពីក្នុងគេអត់ហុញធ្វើម៉េចមិនធ្វើរៀងកង្វងចាហើយដល់ពេលឡើងគេបើកហើយគេចាប់ផ្ដើមនេះដៃគេនេះទូបបីឆ្នាំប៉ប៉ុណ្ណេះក្រៃគេយកដើមធូងយើងផ្ទប់ដាក់ប្រទុនជង្គង់គេដាក់ប៉ប៉ុណ្ណេះណាចាគេយកដាំធូងយើងគេអោបអញ្ចឹងទៅគេយកផ្ទប់មិនប៉ះនេះបើតូចតូចអញ្ចឹងគេគ្រាន់តែធ្វើតែចេះនេះចាឃើញអត់មកវាខូចទ្រង់ទ្រាយលោកយាយចាចាឃើញអត់បើសិនជាអត់មានវិធីលើកនេះទេលើកមកអាចនឹងវាអីអញ្ចឹងទៅក៏ធូបចូលគ្នាឡើងបាទនឹងចាដូចថាវារៀងរឹងហ្នឹងលោកយាយចាវាជពាប់ហើយបាទបាទចាអាហ្នឹងគេខ្ញុំអាចកាន់ដៃមួយកើតព្រោះជពាប់ខ្ញុំយកទៅបើកបាទអញ្ចឹងយើងកាន់ចុះឧបករណ៍ដែលយាយយើងមកប្រើបន្ទប់នេះអានេះឲ្យតែយាយខាងនេះដាក់អានេះគេហៅលកអានេះគេហៅក្លឹងចាលកដែរគ្រាន់តែវាធំជាងមុនចាមួយជាមើលមួយលកហា
មួយលកកបើមិនមែនយកចាមិនមែនយកលកកបើខៃមកចូលមកបោកលោកជាមួយលកកអាហារទេអត់ទេចាចាបើកាលណាបើមិនអញ្ចឹងវាអត់ប៉ោងវាអត់ប៉ោងវាអត់រហូតសាច់ដីទេបាទបាទដល់ពេលទៅដល់កគេអត់កាន់នេះទេគេកាន់ផ្អឹបចាចាគឺពីមកដំណាក់កាលទៅមកដំណាក់កាលគឺរបៀបឬមួយក៏តិចនិចនៅក្នុងការធ្វើហ្នឹងគឺខុសខុសគ្នាដាច់ចាចាចាហើយបើកាលណាយើងមិនកាន់អញ្ចឹងយើងវាយទៅវាអត់វាអត់ដល់សាច់ដីក្អមនៃកកវានេះដល់ពេលយើងដុតទៅចញ្ចោះទៅវាហែកវាហែកហែកកន្លែងរវាងកហើយនឹងខ្លួនឆ្នាំងដីចាចាវាអត់ជាប់គ្នាហើយវាអត់ហាប់មកឡើយខូចដល់ពេលឡើងបានគេអញ្ចឹងនឹងច្រើនដំណាក់កាលល្អចាថតអូតូអត់លឺលកកអញ្ចឹងដែរគេអត់មានគេអត់ឥឡូវដល់ពេលលកកនេះគេយកខាងបលាំងក្អេងហើយនឹងព្រមសម្អាតនេះលកកនេះអូនេះកន្លែងប្រឡោះនេះគេហៅយកក្អេងយកក្អេងចាយកយកក្អេងវាហ្នឹងថតមកសន្ទុះហើយដើម្បីតែឈ្មោះឧបករណ៍ទាំងអស់ហ្នឹងក៏ខ្ញុំអត់អាចចាំមកបានទេគឺមានច្រើនឈ្មោះមែនទែនចាបាទនិយាយបាទអីខ្ញុំអាចមើលវីដេអូសាមអីទៅដឹងចានឹងគេចង្អាប់យកក្អេងហ្នឹងចាយកក្អេងនេះកាលណាឡើងក្អេងវាឡើងចេះលោកចៅមើលទៅនឹងក្អេងក្អមវាឡើងអញ្ចឹងណាពីក្នុងគេបំប៉ោងខាងក្រៅគេទប់គេប៉ែងតិចទេពេលតែគេទប់ដៃក្នុងបើអត់ផ្លកកអានឹងបើវាអត់កឡក់ពីអត់ហ៊ូមអញ្ចឹងយកក្អេងអត់កើតទេចាហ្នឹងលោកចៅឃើញណាឃើញលោកយាយចាតែចេះដូចខ្ញុំចេះបានកើតហ្នឹងរួចហើយនេះចាប់ផ្ដើមយកធ្វើដឹកខ្នួតឧបករណ៍ហ្នឹងគេធ្វើអត់ខើតឯងគេយកក្អេងនេះគេយកក្អេងមានឈើដឹកខ្នួតគេអញ្ចឹងលោកចៅចាមែនអត់មើលមកចាប់ដើមម៉ត់ចារលោងស្អាតចាហើយអានេះគេចាប់ដើមយកក្បាច់វាក៏កនេះអូអាក្បាច់កាញ់ជុំវិញនេះគេយើងធ្វើអញ្ចឹងទេចាគេធ្វើទៅនៅសើមទីណាលោកចៅបើរឹងធ្វើអាកើទេបាទយាយបាទមួយធ្វើមួយប្រថាងាយស្រួលរោដែរគេប្រថាធ្វើពីដើមផ្សេងយើងបាទប៉ុន្តែគេមិនមែនយកនេះទេគេហៅឈើទៅវិញបាទចាគេហៅឈើដឹកខ្នួតប៉ុន្តែយើងធ្វើចេញពីដើមឫស្សីចាចេញពីដើមឫស្សីគេអត់មានយកលកកហាយកមកបើកអត់កើនេះឈើនេះអានេះស្បោងនេះគេចង្ហាប់ស្រូបវាឲ្យវារឹងយ៉ាងហ្នឹងបាទនឹងយើងត្រូវហាវាទៀតតាំងទៀតសិនគេហាអញ្ចឹងទៅគេហុំណាលោកចៅឲ្យវាហឹងយើងរុំនឹងរុំដើម្បីអីដែរលោកយាយរុំចាំមើលហឹងរុំនឹងគេឲ្យរឹងអានេះក្អេងវានេះបាទហើយខាងក្រោមនេះ
ថឹងគេស្រោបស្រោអយើងកុំឲ្យវាប្រឡាក់ផងហើយអត់ទេគេឲ្យគេឲ្យវិជាឯងស្រួលហុំផ្ចិតដល់ចាយើងមិនថាយើងដាក់កណាត់ហ្នឹងហើយអូពួកអូចេញខូចទ្រូងទ្រីអត់អីទេប្រហែលតែរឹងហើយលោកយាយអត់អីគឺយើងរុំអានេះដើម្បីយើងហាទៅឲ្យស្ងួតតែខាងលើទេខាងក្រោមឲ្យនៅទន់ដល់ដែរចាបាទកាលណាគឺយើងឲ្យហឹងអាក្រោមធ្វើមិនហុំផ្ចិតត្រូវឥឡូវឥឡូវខ្ញុំចាប់ផ្ដើមហុំផ្ចិតបាទលោកយាយចាបើករួចហើយឥឡូវខ្ញុំហុំផ្ចិតគេហៅហុំបាទលោកយាយចាចិត្តហុំហុំផ្ចិតបាទតែចេះធ្វើដូចដូចខ្ញុំអញ្ចឹងជើងគេមិនសដោកទេជើងតាគេតាគេកងអញ្ចេះដើម្បីកល់នៅក្អេងក្អមខ្ញុំអត់ហុំលឿនទេឲ្យថតបានយូរបើខ្ញុំហុំលឿនមកផ្លេនបាទបាទទៅបងហួយអីជាទូទៅក្នុងរយៈពេល1ថ្ងៃលោកយាយអាចផលិតបានប្រមាណដែរលោកយាយក្នុងម្នាក់ឯងធ្វើបាន25ហុំផ្ទិតបាតស្អាតចាហុំផ្ទិតបាតអញ្ចេះស្អាតនេះអានេះដូចខ្ញុំថាគេយកក្អេងចាប់ផ្ដើមហុំបាទយាយតម្លៃលក់ចេញអាទំហំប៉ុណ្ណឹងលោកយាយលក់ក្នុងតម្លៃប៉ុន្មានអីលោកយាយចែនសាប់លក់បាន12,200ចាលោកយាយដាក់តាំងលក់តើនៅមុខផ្ទះហ្នឹងក៏មានម៉ួយមកយកដើម្បីលក់តដែរលោកយាយលោកចៅបើសិនជាអាល្មោគេអត់ពេញហ្នឹងគេទិញគេចូលយកដូចថាគេយកប្រមាណ100ឬ1-200អញ្ចឹងបើល្មោគេពេញណាយើងចិត្តទុកចោលហ្នឹងតើលោកចៅចាដូចថាតើយើងទុកចោលគឺដូចហាលថ្ងៃឲ្យវាកាន់តែរឹងមាំអញ្ចឹងលោកយាយហឹងទៀតដាក់តែទៅវាធម្មតាតែប៉ុណ្ណឹងហើយនេះចារួចហើយរួចហើយអរគុណច្រើនលោកយាយចាបង្ហាញខ្ញុំពីរបៀបនៃការធ្វើក្អមឆ្នាំងបង្ហាញធ្វើក្អមឆ្នាំងមានក្លិងមានលកមានឈើដឹកខ្នួតមានឈើចង្ហាប់ធ្វើកមានឈើចង្ហាប់បើកអត់មានយកមួយហើយយកទៅធ្វើសពបែបអត់បានទេបាន